តោះគ្នាអញ្ចឹងនៅខាងក្រោយខ្ញុំនេះគឺជាប្រភេទ LED Ultra Thin Light Box ដែលនាំចូលដោយផ្ទាល់ពី62 print ហើយក្រោយពីធ្វើការប្រហោះប្រហែលជា 3-4 ថ្ងៃនេះបងប្អូនមានការគ្រប់គ្រងច្រើនមែនតើហើយប្រភេទនេះគឺមិនដូចជា Light Box ជំនាន់ចាស់ទេដែលបងប្អូនត្រូវដំឡើងមានសភាពក្រាស់តែជាងទៅដំឡើងទៅបានប្រភេទនេះគឺបងប្អូនគ្រាន់តែទិញទៅខាងខ្ញុំ print film រួចជាស្រេចតែម្ដងហើយបងប្អូនអាចធ្វើការឡើងឬដោះដូរបានដោយខ្លួនឯងអានេះជាភាពងាយស្រួលនៃ light box ហើយសម្រាប់បងគាត់យកទៅធ្វើជា backdrop ក្រុមហ៊ុនហាងអលង្ការរបស់គាត់ទៅណាអញ្ចឹងសម្រាប់ film គឺយើងអាចដោះដូរបានដោយងាយស្រួលបែបនេះអញ្ចឹងថ្ងៃនេះមានការកម្មង់រហូតទៅដល់3-4តោះនេះនៅមានមួយទៀតណាអញ្ចឹងប្រភេទនេះសូមអង្គាតិចមកអញ្ចឹងប្រភេទនេះគឺមានទំហំតូចសម្រាប់តាំងនៅលើលើតុកខ្នាត A3 ណាអញ្ចឹងសម្រាប់អ្នកដែលមានបំណងទៅលើការ print ប្រភេទ light box បែបនេះបងប្អូនអាចតំណងមកកាន់62 print យើងបានអរគុណ